ឃុំដើមដូងចូលដល់ឃុំដើមដូងឯណាពុកមិនឃុំដើមដូងដើមដូងអញ្ចឹងណាឃុំដើមដូងភូមិច្រាបអ្នកណាមេភូមិច្រាបមាសវ៉ាន់យុនតឿអ្នកណាមេវ៉ាន់លើកដៃយុនតឿមកមកខាងនេះបងសួរគ្រប់ករណីទាំងអស់ដែលបងបានដោះនៅក្នុងកម្មវិធីដែលចុះទៅនេះសូមឲ្យបងប្អូនពុកម៉ែយើងដែលជាម្ចាស់ករណីចាំផងចាំរួចហើយត្រូវទៅចូលរួមទាំងអស់គ្នាផងហើយបើគេមិនចុះតាមនឹងទេតេទៅប្រាប់ខ្ញុំផងតើណាប៉ុន្តែថ្ងៃនេះអត់ហ៊ានយកសរងមកទេចែកណោយខ្លាចគេប្តឹងមានតបាយហើយមហូបតើណាលោកយាយលោកតាពុកម៉ែខំអីថ្ងៃនឹងយកសរងមកហើយតែចែកសរងអត់បានទេក្នុងផ្លូវយុទ្ធនាការវកគេប្តឹងទៅបាទអញ្ចឹងអត់យកមកទេសរងអោះយកតបាយហើយនឹងត្រីខមកទេព្រោះអានឹងអ្នកណាក៏ត្រូវការហូបដែរប្តឹងតាំងពីហូបឡើងចប់ហើយណាពុកម៉ែមែនទេចប់ហាជួបពុកម៉ែម្ដងក៏ទទួលបាយប្តឹងដែរចប់ហាអានឹងមានតាមវាយដល់ទេតាប់ប្តឹងយ៉ាងម៉េចមើលខ្ញុំមើលសិនស្នើសុំបើកផ្លូវសាធារណៈប្រវែង200ម៉ែត្រដែលឈ្មោះសុទ្ធសុភិនអ្នកណាសុទ្ធសុភិនសុទ្ធសុភិនបានធ្វើរបងនឹងធ្វើដែកបិទចាក់សោមិនឲ្យពលរដ្ឋចេញចូលហើយណាក្មួយមើលអ៊ំតបងខាងនេះតម្នាក់នេះទៅខាងនេះបាទបើចាំងដីនឹងឲ្យបងមើលមើលយ៉ាងម៉េចបងសួរខាងនេះនិយាយមុនវ៉ាន់វ៉ាន់ណាទឿអឺទឿមើលនិយាយមើលយ៉ាងម៉េចដីហ្នឹងដោះក្រៃរួចហើយដល់ពេលរួចផ្លោចបើផ្លោចសាធារណៈហើយដល់ពេលហីគាត់ធ្វើខាងដីគាត់ក៏ធ្វើរបងមុខរបងពេលមុខវាក្រោយបាត់ចិត្តចាក់តោចិត្តឈឹងអត់មានជាបរិយមានបានដើទេប៉ុន្តែដីហ្នឹងដីផ្លូវចាហើយចំណែកដីខ្ញុំតោកណ្ដៅផ្លោធំហ្នឹងគឺបើតែដីខាងដីខ្ញុំទេដីគាត់គឺធ្វើមុខវាក្រោយចាក់សោចិត្តឈឹងមើលចតនាពុកមេភូមិបងមេភូមិមើលប្រាប់មើលចតនាណាចូលគ្រប់អាដាមពុកមេឃុំឯណាពុកមេឃុំហ៎ចាខ្ញុំអាដាមតំណាងលោកមេឃុំគាត់ឈឹងអាដាមមើលឥឡូវបងនិយាយប្រាប់ខ្ញុំមើលយ៉ាងម៉េចចាផ្លូវនេះគឺយើងចូលពីខ្នល់ទៅប៉ុន្តែនិយាយទៅថាផ្លូវនេះវាវែងឆ្ងាយបន្តិចប៉ុន្តែបើផ្លូវបាត់គឺនៅចំកន្លែងនេះដោយសារព្រំដីនេះផ្លូវបាត់ឯចូលដល់ផ្ទះនេះចឹងវាមានផ្លូវហ្នឹងតាមបដិហ្នឹងឆ្លោះឆ្លោះហ្នឹងលោកអាដាមខ្ញុំសួរបងតាមហ្នឹងមកនេះខ្ញុំសួរបងគាត់ចាក់សោចំតើសំនៅផ្លូវនេះផ្លូវនេះជាផ្លូវសាធារណៈរបស់រដ្ឋមែនទេផ្លូវនេះជាផ្លូវសាធារណៈមែនទេពីមុនមកចាបើនិយាយពីសាវតាផ្លូវមិនមែនជាផ្លូវសាធារណៈទេចាគឺផ្លូវយើងឆ្លងកាត់ចេញចូលផ្លូវក្រុងចេញចូលពីផ្ទះនេះតែឥឡូវនេះធ្វើលក្ខណៈប្រព័ន្ធនេះគឺបានកាត់ចេញហើយចេញជាផ្លូវសាធារណៈហើយចាស្ដាប់ពីមុនអត់ដឹងទេចាពីមុនដីអ្នកណាក៏មិនទាន់ទទួលសិទ្ធិច្បាស់លាស់ដែរចាក្រោយពីការទទួលសិទ្ធិដោយច្បាប់ត្រឹមត្រូវជាបានរឹងចាគឺបានកំណត់និងផ្តិតមេដាយទទួលយករៀងខ្លួនខ្ញុំឲ្យយកប្លង់រៀងខ្លួនទាំងអស់យកមកបញ្ជាន់ដីអ្នកណាត្រឹមណាគឺយកត្រឹមនឹងលើសពីនឹងគឺមិនឲ្យយកតែប៉ុណ្្នឹងខ្ញុំជម្រាបអេដាមតិចដោយសារដីខាងនេះមានបញ្ហាដំណោះរឿងផ្លូវនេះចំនួនដែលយើងចោះបោះវែងអញ្ចឹងខាងម្ចាស់ដីខាង12 3 23នេះអត់មានបានចាញ់ប្លង់ទេចាមិនទាន់ចាញ់បានមែនប៉ុន្តែនៅក្នុងប្លង់គោលរបស់យើងមានហើយចាប្លង់គោលយើងបានប្លង់គោលអ្នកខាងនេះនៅខាងនេះគេមានអស់ហើយអត់បានប្លង់ប៉ុន្តែយើងបានកាត់ផ្លូវហ្នឹងផ្លូវហ្នឹងយើងបង្កើតជាផ្លូវហើយនៅក្នុងប្លង់គោលបងស្ដាប់បន្តជំនាញសូយ៉ាដី
ើយនឹងបងប្អូនទាំងអស់ដែលកំពុងមានបញ្ហាស្ដាប់បងពីមុនមកដីប្អូនមិនទាន់ត្រឹមត្រូវតាមច្បាប់ដោយមិនទាន់មានគណៈកម្មការរៀបចំដែនដីបានចាត់ចែងចេញជាផ្លូវហើយក៏មិនទាន់បានដាក់ចូលនៅក្នុងប្លង់គោលឥឡូវនេះផ្លូវនេះបានកំណត់នៅក្នុងប្លង់គោលហើយបានដែលកាន់រៀងខ្លួនគឺបានផ្ដិតមេដៃទទួលយកនៅក្នុងចំណែកដីដែលទទួលស្គាល់ដោយរដ្ឋដីដែលក្រៅពីទំហំដីនៅក្នុងប្លង់គឺជាដីសាធារណៈរបស់រដ្ឋចា៎មិនមានអ្នកណាមានសិទ្ធិមកបិទមកបាំងបានទៀតទេតើណាបងអញ្ចឹងឥឡូវបងមេឃុំត្រូវយកប្លង់បងប្អូនទាំងអស់ដែលមានយកមកបញ្ជាន់តើណាបងបញ្ជាន់បញ្ជាន់ហើយឲ្យនាំគ្នាមកបោះបកគោឡើងវិញដីអ្នកណាត្រឹមណានៅក្នុងប្លង់បោះយកត្រឹមនឹងលើសគឺមិនអោយតើប៉ណ្ណាជម្រាបអាដាមចាខាងចំណែកខាងជួរផ្លូវនេះដែលថាយើងដោះស្រាយមានសាក្រមតឡាការអីអនុវត្តហើយបោះគោលហើយអ្នកមកខាងខាងនេះគាត់ធ្វើរបងថ្មហើយហើយມັນមាននៅទីចាដល់ពេលហើយឥឡូវនេះដល់ពេលអនុវត្តថាឲ្យបើកផ្លូវហ្នឹងជាសាធារណៈរហូតផុតតាមជំនួសផ្លូវឥឡូវបងស្ដាប់ក្នុងនាមខ្ញុំជាប្រធានគណៈកម្មការរៀបចំដែនដីខេត្តខ្ញុំអាចមុខការបានចាចាបងដីដែលបានដាក់នៅក្នុងប្លង់គោលរួចតើដីដែលមាននៅក្នុងប្លង់គោលរួចមិនមាននៅក្នុងប្លង់កម្មសិទ្ធិរបស់ពលរដ្ឋទេដីនោះជាដីសាធារណៈរបស់រដ្ឋបងទៅបោះបកគោលព្រំនេះជាមួយភូមិបាលជាមួយនឹងមន្ត្រីសូយ៉ាដីឡើងវិញអ្នកណាបិទតណាឲ្យលើកលបងឡើងកន្លែងនឹងវិញឯណាមេប៉ោះមេប៉ោះភ្នំកង់ប៉ោះដើមដងមេប៉ោះដើមដងអត់ឃើញទៅមុខកាទៅមុខកាបងមិនថាប្អូនខាងនេះឬក៏ប្អូនខាងនេះទេអ្នកណាមកបិទលបងលើដីសាធារណៈរបស់រដ្ឋធ្វើកំណត់ហេតុលើកចេញតើបើកលបងវាយសោហើយធ្វើកំណត់ហេតុឲ្យច្បាស់ពាក់ព័ន្ធជាមួយនឹងការរំលោភយកដីសាធារណៈរបស់រដ្ឋបើចាំបាច់បងដាក់ពាក្យទៅតុលាការបើម្ចាស់ហ្នឹងមិនយល់បណ្ដឹងពីទៅលើតម្លៃច្បាប់បងនឹងរុញសំណុំរឿងនេះទៅតុលាការឲ្យលោកវិនិច្ឆ័យទៅលើការគីនេះឯកភាពឯងលោកយាយលោកតាបើឯកភាពផ្ទះដៃមួយខ្ញុំជំរាបអាយដំពួកឯងផ្លូវហ្នឹងពីដើមមកគាត់បាត់ផ្លូវនាងខ្ញុំហ្នឹងជាង10ឆ្នាំហើយតែតទៅពេលនាងខ្ញុំទៅប្តឹងទាមទារផ្លូវហ្នឹងក៏បានផ្លូវមកវិញអាយដំ3ម៉ែត្រតែអត់បាន3ម៉ែត្រទេរងថ្ងៃបើកបានតែ2ម៉ែត្រជាងទេតែលក្ខណៈដែលវាយផ្លូវសាធារណៈហ្នឹងវាយអត់អស់អាយដំវាយនៅខុសសល់ជាង10ម៉ែត្រទៀតបានដល់សាធារណៈនាងខ្ញុំបាត់ផ្លូវនេះគឺមិនមែនសាធារណៈទេគឺចូលនៅក្នុងផ្ទះតែម្ដងលោកអាយដំឥឡូវបងអត់ដឹងថាទីតាំងហ្នឹងយ៉ាងម៉េចទេបងគ្រាន់តែមើលលើផែនទីលើអាកាសស្ដាប់ណាហើយអត់មានអ្នកណាមួយជំនាញបទីងបទឹះជាមួយនឹងច្បាប់ទេចាអាយដំមន្ត្រីសូយ៉ាដីភូមិបាលបងមេឃុំមេប៉ោមេភូមិស្ដាប់យកប្លង់ទាំងអស់ដែលបានមាននៅក្នុងដៃដែលជាប់ជាមួយនឹងទីតាំងនេះទាំងអស់យកមកបញ្ជាន់ទាំងអស់ហើយបើកប្លង់គោលដែលមានស្រាប់យកមកមើលតើដីសាធារណៈរបស់រដ្ឋនេះប៉ុណ្ណាបោះបកគោលយកប៉ុណ្្នឹងស្គាល់ទេចា៎ដីអ្នកណាមាននៅក្នុងបានប៉ុណ្ណាអ្នកនឹងគ្រប់គ្រងប៉ុណ្្នឹងអត់មាននៅក្នុងបានជាដីសាធារណៈរបស់រដ្ឋស្គាល់ទេចា៎បងមុខការកាងារនេះវិញឡើងវិញឲ្យបានហើយអត់មានអ្នកណាចាប់ផ្ដើមបិទបើកអីចាប់ពីពេលហ្នឹងតទៀតទេក្រោយពេលដែលគណៈកម្មការចុះគឺមុខការហើយអត់មានឲ្យបញ្ហានេះកើតឡើងសារជាថ្មីលើទីតាំងនេះទេគឺយកច្បាប់មកប្រាតើប៉ុណ្្នឹងលោកយាយលោកតាពុកម៉ែខ្ញុំសម្រាប់អញ្ចឹងឯកភាពឯងផ្ទះដៃមួយមកកុំម៉ោងប៉ុណ្្នឹងហេវបាយចិត្តឯកភាពហ៎និយាយនឹងពិតទេត្រូវទេយុត្តិធម៌ទេបើត្រឹមត្រូវយុត្តិធម៌ចាំពុកម៉ែទទួលតើឥឡូវប្អូនទាំងពីរណាបងឲ្យជំនាញនឹងអាជ្ញាធរដែនដីអ្នកប្រណិប័តកោច្បាប់ទៅមុខការតាមច្បាប់ប្អូនចាំទទួលលទ្ធផលទៅកុំឆ្លោះគ្នាបានទេបានករណីនេះគឺដោះប៉ុណ្្នឹងលោកយាយលោកតាពុកម៉ែឯកភាពអត់ឯកភាពផ្ទះដៃមួយជំនាញសូយ៉ាដីសេរីផាតវុតប្អូនចុះថ្ងៃណាកុំឲ្យពុកមេឃុំភ្នំដងគាត់ចាំដើមដងច្រឡំ
ដើមដូងគាត់ចាំចុះថ្ងៃ7ថ្ងៃនេះថ្ងៃ7ថ្ងៃទៀតពុកមេភូមិបងមេឃុំមេប៉ោះរងចាំជំនាញទៅត្រួតពិនិត្យរួចហើយបោះបកគោលរៀងខ្លួនលបងណាដែលនៅលើដីសាធារណៈរបស់រដ្ឋបើកឲ្យប្រជារដ្ឋដើរហើយលបងអ្នកបិទនោះបើរោម្ចាស់មិនឃើញយកទៅទុកនៅប៉ោះហើយបើម្ចាស់ឃើញលើកយកទៅទុកយកទៅវិញបើកវិញតើធ្វើប៉ុណ្ណឹងបានទេបានទេលោកយាយលោកតាពុកម៉ែប៉ុណ្ណឹងទទួលយកបានទេផ្ទះដៃឲ្យលឺមកចប់មករឿងទៀតបញ្ចូលក្នុងកំណត់ហេតុខ្ញុំស្នើសុំថារួចហល់អស់ចេញផ្លង់ឲ្យខ្ញុំផងឈប់ឆ្លោះគ្នាចាលទ្ធផលនៃការឆ្លោះគ្នាវារ៉ាំរ៉ៃអញ្ចឹងចាផ្ដិតមេដៃសាសជាជំនាញសូយ៉ាដីថ្ងៃចុះទៅនោះបើសិនជាគាត់ផ្ដិតមេដៃសាសជាគ្នាហើយណាបំពេញលិខិតស្នាមក្នុងពេលវេបញ្ចប់រឿងនឹងឲ្យគាត់ទៅតើណាបាទបាទគ្រប់ហើយបានហើយបើចង់ឆ្លោះគ្នាទៀតឆ្លោះតទៀតទៅខ្ញុំសុំនិយាយតិចគូវិវាទទាំងសងខាងមូលហេតុអីក៏គេបានផ្លង់ខ្ញុំអត់បានព្រោះចាំដឹងគូទំនាស់មកខាងទៀតបានមកខាងទៀតបានមកខាងទៀតអត់មែនគូគាត់សុកចិត្តបាត់ផ្លូវខ្ញុំគាត់អត់យកប្លង់អូអញ្ចឹងចាចាគាត់ថាប្រពន្ធគាត់នឹងសុកចិត្តបាត់ប្លង់នាងខ្ញុំមិនអោយនាងខ្ញុំដើរ10ឆ្នាំគាត់សុកចិត្តអត់យកប្លង់តែម្ដងណែអត់តែបាត់ផ្លូវអញ្ចឹងបានស្គមឃើញទេតើអ្នកបាត់អ្នកគេបើកផ្លូវគេធំធាត់ណាស់ណាខ្ញុំបើកមកលោកតាំងពីតើឥឡូវបងជឿតើឥឡូវបងសុំឯងទាំងអស់គ្នាណាប្អូនខាងនេះក៏គេល្អដែរឥឡូវហោសកម្មឲ្យគ្នាទៅទៅវិញណាកាប់មួនកាប់ទាមួយបើអត់លុយបងឲ្យទៅទិញស្រាមកដបមួនស្ងោមួយបាយមួយឆ្នាំទៅឯងមកភ្លឺយើងមកភ្លឺទៅក្បាលបវលទៅបែចំអ្នកណាអ្នកនឹងយកទៅកាប៉ាត់ពូឯងក្មួយចប់ហើយមែនទេលោកយាយលោកតារឿងតូចសោះពូក្មួយទៀតគាត់ពូខ្ញុំទេពូឯងទៀតបងបើដឹងថាពូឯងក្មៀក្មួយអញ្ចឹងលេងឲ្យខ្លាំងជាងនឹងទៀតតែលើខ្ជិលឡាហ្នឹងហើយគាត់លោកអ៊ំខ្ញុំសុំនិយាយថាហើយចុះបងឯងមានដឹងថាពាក្យគេហៅពូមួយម៉ាត់នឹងមានន័យប៉ុណ្ណាទេមានន័យប៉ុណ្ណាដឹងអត់មើលធ្វើដៃមើលប៉ុណ្ណាអត់ដឹងផងអញ្ចឹងបានមានអញ្ចឹងគាត់មិនអីទេពូតែណាស់តែខាងយន្តទឿនឹងគាត់ខ្លាំងតែម្ដងគាត់អត់ព្រមអោយតែហ្មងឆ្នាំងស្អីអីណាក្រូបខ្ញុំអីនិយាយពូគាត់មានជំងឺបេះដូងខ្លាច់គាត់កាំងកាលហ្នឹងគាត់ចិត្តអត់ចូលដល់ជាង10ឆ្នាំនោះតែឥឡូវបានតែឥឡូវចេះឥឡូវបងគិតថាចេះតាទៅទៅវិញប្រិតមេដាយសាសជាទៅហើយឲ្យហោសកម្មឲ្យគ្នាទៅហើយបងឯងចេញប្លង់ទៅគេចេញឲ្យតោះនេះអើហើយបើកផ្លូវណែអត់មានបើកផ្លូវឲ្យគេអញ្ចឹងបានស្គមហើយថ្ងៃបើកហើយណាបាត់ដោយសារខ្ញុំប៉ះដឹងហ្នឹងលោកពូគេបាត់ហ្នឹងគេបាត់អត់មានដល់ទៅបងដឹងបាត់ហើយគាត់ណៃចេញមកបងដឹងបាត់ហើយនេះបងឃើញណានេះក្រដាស់នេះគេចេញមកមកត្រឡឹកនេះអាឯងវាខ្លាំងដែរចេញក្រដាស់ហ្នឹងមកត្រឡឹកមករឿងឯងបើកតើឥឡូវឈប់និយាយរឿងកន្លងមកចម្ងាយផ្លូវកន្លងមកបងដឹងដើរសិនមកសិតតាលាក់ហើយបាញ់កែវតោះឥឡូវយើងនិយាយរឿងស្រួលទៅដីរត់ប៉ុណ្ណាឲ្យប៉ុណ្ណឹងប៉ដិតមេដៃសាសជាចេញប្លង់រៀងខ្លួនចប់ណាលោកយាយលោកតាប៉ុណ្ណឹងបានទេថ្ងៃ7រងចាំគេចុះទៅចាត់ចែងឲ្យតើបានណាបានទេប៉ណ្ណឹងបើបានហើយសូមជប់លោកយាយលោកតាបាទអត់មានរឿងអីសោះហ្មងអើថ្ងៃ7ម៉ោង2ថ្ងៃ7ម៉ោង2ជំនាញគេប្រាប់